មក unboxing ជាមួយនឹងម៉ូដថ្មីដែលស្ថិតនៅក្នុង ម៉ាក Timberland ទាំងអស់គ្នាបងប្អូនណាខ្លះក៏ដូចជាយុវវ័យណាខ្លះដែលកំពុងតែស្រឡាញ់ក៏ដូចជា fan របស់ ម៉ាក Timberland តែងតែស្គាល់ជាមួយស្បែកជើងកៅអៅត្រូវអត់មកមកមើលនាឡិកាគេវិញក្លីបស្អាតយុវវ័យពេញទំហឹងហ្មងសម្រាប់សិស្សានុសិស្សក៏ដូចជាបងប្អូននិស្សិតដែលកំពុងតែមានតម្រូវការត្រូវការនាឡិកាពាក់សម្រាប់ប្រឡងសម្រាប់ទៅរៀនអីម៉ាច់ម៉ាច់ហើយនឹងម៉ាច់សំលុយតែមួយញីបទេគឺទិញបានហើយ ម៉ាក Timberland គឺជាផលិតផលរបស់ប្រទេសអាមេរិកបងប្អូនមានលុយត្រឹមតែជាង100ដុល្លារ200ដុល្លារតិចតួចគឺទិញបានហើយតម្លៃធូរថ្លៃមែនតើអត់ដល់300ដុល្លារទេហើយក៏អត់មានតម្លៃ200ក្រាស់ដែរចាំបងប្អូនទាំងអស់គ្នាដែលគាត់កំពុងតែស្រឡាញ់ពេញចិត្តតម្លៃល្មមល្មមងាយស្រួលសម្រាប់ការដូរម៉ូដអីអាចមើលជាមួយនឹងម៉ាកនេះបានចូលចិត្តចេញ trip ដើរព្រៃអីនេះក៏សមដែរសំខាន់គឺផ្ដោតទៅលើសិស្សានុសិស្សនឹងហ្មងបងប្អូននិស្សិតត្រូវការពាក់សម្រាប់ការប្រឡងអីគឺស្រួលមែនតើបង្ហាញជាមួយនឹងទិន្នន័យនៃម៉ោងយ៉ាងច្បាស់ហើយសំខាន់បងប្អូនទាំងអស់គ្នាទៅលើការ service ពេលដែលទិញហើយមានបញ្ហាដូចជាជ្រាបទឹកជ្រុះទៅជ្រុះគ្រាប់បកគោលម៉ោងចោះខ្សែគ្លឿនសម្រាប់ផ្សេងផ្សេងអត់តាក់ទងមួយការផ្លាស់ប្ដូរគ្រឿងបន្លាស់ណាមួយទេខាងក្រុមហ៊ុនមានជាការជួសជុលដោយឥតគិតថ្លៃហើយឥតគិតឆ្នាំទៀតផ្ដល់សេវាកម្មទាំងទំនុកចិត្តទាំងភាពជឿជាក់ពេញទំហឹងទៅកាន់អតិថិជនមិនថាបងទិញហើយឬមួយក៏ទៅតែទិញថ្មីថ្មីទេតម្លៃត្រឹមតែជាង100ដុល្លារទេគឺអាចទិញជាមួយនឹង ម៉ាក Timberland នេះបានហើយជ្រុលតែខុសគ្នាតិចតួចមួយជាយើងទិញអាណាដែលល្អប្រើមួយដឹងមួយហ្មងហើយប្រើមួយកាន់ឆ្នាំហ្មងបងបងឬមួយក៏អតិថិជនអាចអញ្ជើញមកដល់ទីតាំងរបស់យើងបានមានជាច្រើនទីតាំងនៅក្នុងរាជធានីភ្នំពេញនេះផ្ទាល់និយាយទៅមានសឹងគ្រប់ទីតាំងសិតតែកន្លែងដែលអតិថិជនគាត់ស្គាល់ច្រើនមែនតើមានចម្ងល់ក៏ដូចជាចង់សាកសួរព័ត៌មានទៀតអាចធ្វើការ chat ចូល page ក៏បានឬមួយក៏អញ្ជើញមកដល់ហាងផ្ទាល់ក៏បានដែរលោបានមកស្រឡាញ់ហ្មង sale ម៉ូតសិនក៏បានដែរអញ្ជើញមកឡទាំងអស់គ្នាមកថ្មីច្រើនណាស់ណាកុំឲ្យម្លងតន់ណែអរគុណ។